បន្ទាប់ពីព្រេកពិធីបុណ្យអុំទូកបដែតបទីបអមបុកនិងស្ពះប្រខែបានចប់ទៅបងប្អូន បាទរយៈពេល3ថ្ងៃបាទថ្ងៃនេះគឺជាថ្ងៃដែលអឺខ្ញុំបាទចូលធ្វើការវិញហើយបងប្អូនបាទហើយថ្ងៃនេះមកថតទាំងភ្លៀងតែម្ដងបាទភ្លៀងរលឹមស្រិចស្រិចហ៎បងប្អូនបាទបាទចង់ឲ្យពុកម៉ែបងប្អូនយើងបានឃើញពីទិដ្ឋភាពនៅក្នុងគម្រោងយើងបន្តិចបងប្អូនណាបាទហ្នឹងហើយថតទាំងភ្លៀងតែម្ដងនេះបាទប៉ុន្តែมันជាបញ្ហាបងប្អូនបាទហ្នឹងហើយសម្រាប់ពុកម៉ែបងប្អូនយើងដែលមានតម្រូវការចង់បាននៅទីតាំងដីស្អាតស្អាតបងប្អូនបាទនៅក្នុងក្រុងស្រីសុភ័ណ្ឌអឺទល់មុខនឹងសួនស្នេហ៍ជនបទបាទចុះពីផ្លូវ7មករាយើងមកតែ50ម៉ែត្រទេបាទគឺជាទីតាំងគម្រោងដីដែលខ្ញុំកំពុងតែធ្វើការថតបង្ហាញជូនពុកម៉ែបងប្អូនយើងបានទស្សនានេះតែម្ដងបាទបាទហើយរៀងផ្ដាសាយបាទបាទទីតាំងដីនេះគឺជាទីតាំងដែលស្អាតមែនទែនបងប្អូនសម្រាប់ការប្រកបរបរអាជីវកម្មការរស់នៅការធ្វើជាបន្ទប់ជួលផ្ទះជួលបាទធ្វើជាសំណង់ផ្សេងផ្សេងធ្វើជាហាងបាទលក់ដូរអីវ៉ៃវ៉ាន់ផ្សេងផ្សេងហ្នឹងគឺស័ក្តិសមបំផុតតែម្ដងបាទបងប្អូនឃើញស្រាប់នៅក្នុងទិដ្ឋភាពដែលខ្ញុំកំពុងធ្វើការថតវីដេអូបង្ហាញជូននេះស្រាប់បាទមានផ្ទះប្រជាពលរដ្ឋបាទផ្ទះអតិថិជនបាទរស់នៅក្នុងគម្រោងយើងគឺច្រើនកកមែនទែនបាទមានទាំងប្រភេទផ្ទះល្វែងបាទផ្ទះវិឡាតូលវិឡាទំនើបបាទបុរីបាទច្រើនកកស្អីស្កះតែម្ដងបាទទៅខាងលើបន្តិចហ្នឹងគឺជាផ្លូវ7មករាបាទពីផ្លូវ7មករាមកទីតាំងគម្រោងដីនេះគឺតែ50ម៉ែត្រទេបាទ50ម៉ែត្រទេណាបងប្អូនសម្រាប់ពុកម៉ែបងប្អូនយើងដែលចង់បានគម្រោងយើងគឺមានការបង់រំលោះបងប្អូនបាទយើងបង់រំលោះមួយខែតែ100ដុល្លារទេហើយគម្រោងនេះយើងអាចរំលោះបានរហូតដល់រយៈពេល36ខែបាទ36ខែគឺមិនគិតការប្រាក់ទេបងប្អូនបាទមិនគិតការប្រាក់ទេបាទអញ្ចឹងរយៈពេលវែងមែនទែនសម្រាប់ការបង់រំលោះបាទពុកម៉ែបងប្អូនយើងអាចមានលទ្ធភាពនៅក្នុងការបង់បាទយើងបង់ចាប់ពី100ដុល្លារក្នុង1ឡូហើយទីតាំងដីនេះគឺក្បាល4ម៉ែត្រពីទឹកបដោយ20បងប្អូនបាទ4ម៉ែត្រពីទឹកបដោយ20បាទទីតាំងគឺស្អាតអញ្ចឹងបងប្អូនបាទសម្រាប់ប្រព័ន្ធផ្លូវប្រព័ន្ធភ្លើងរត់បាទប្រព័ន្ធលូបង្ហូរទឹកប្រព័ន្ធទឹកស្អាតអីគឺយើងរៀបចំរួចជាស្រេចបាទនៅក្នុងគម្រោងយើងរួចរាល់ហើយបងប្អូនបងប្អូនធ្វើការទិញភ្លាមបាទកក់ត្រឹមតែ20%ទៅ30%យើងអាចធ្វើការសាងសង់លំនៅឋានរស់នៅបានភ្លាមភ្លាមអាចប្រកបរបរអាជីវកម្មបានភ្លាមភ្លាមតែម្ដងបាទបាទជាក់ស្ដែងគឺផ្ទះអតិថិជនគាត់បានសាងសង់លំនៅឋានរស់នៅក្នុងគម្រោងដីរបស់យើងស្រាប់តែម្ដងបាទនេះសុទ្ធសឹងតែជាផ្ទះអតិថិជនដែលគាត់ធ្វើការបង់រំលោះបាទរំលោះឲ្យបងប្អូនណាបាទជាងគាត់រំលោះបានចាប់ពី20%ទៅដល់30%ហ្នឹងគាត់អាចធ្វើការសាងសង់លំនៅឋានរស់នៅបានភ្លាមភ្លាមតែម្ដងបាទហើយចាប់ពី30%យើងឡើងទៅយើងអាចធ្វើការកាត់ប្លង់ជួលអតិថិជនរបស់យើងបាទហើយសម្រាប់សេវាកាត់ប្លង់អីគឺខាងក្រុមហ៊ុនរបស់យើងគឺយើងអ្នកអឺទទួលបាទយើងទទួលខុសត្រូវចំពោះការកាត់ប្លង់ការបង់ពន្ធអីហ្នឹងគឺខាងក្រុមហ៊ុនបាទរបស់យើងជាអ្នកទទួលខុសត្រូវបាទអតិថិជនគាត់ចាំតែយកប្លង់ទេបងប្អូនណាបាទបាទហើយប្លង់ចេញមកគឺឈ្មោះអតិថិជនតែម្ដងមិនមែនជាឈ្មោះបបាយក្បាលដីរបស់ក្រុមហ៊ុនទេគឺជាឈ្មោះរបស់អតិថិជនផ្ទាល់តែម្ដងបាទហ្នឹងហើយអញ្ចឹងគឺពិសេសមែនទែនបាទសម្រាប់គម្រោងនេះណាបងប្អូនណាបាទហើយបងប្អូនដែលធ្វើការបង់ផ្ដាច់បាទបង់ផ្ដាច់100%ភ្លាមភ្លាមគឺយើងមានកាដូថែមជូនបងប្អូនបាទយើងមានកាដូថែមជូនទូរស័ព្ទ iPhone 17 Pro Max បាទមួយគ្រឿងភ្លាមភ្លាមតែម្ដងបាទបាទយើងថែមជូននៅកាដូ iPhone 17 Pro Max បាទ 256G មួយគ្រឿងភ្លាមភ្លាមតែម្ដងបាទសម្រាប់បងប្អូនដែលបង់ផ្ដាច់100%សម្រាប់បងប្អូនដែលបង់រំលោះយើងចង់បង់រំលោះសុទ្ធក៏បានយើងចង់បង់រំលោះចូលរួមមុនខ្លះក៏បានបាទចូលរួមមុន10% 20%ឬក៏30%ក៏បានទៅតាមលទ្ធភាពបាទបើបងប្អូនចូលរួមមុន20%បងប្អូនអាចធ្វើការសាងសង់លំនៅលំនៅឋានរស់នៅបានភ្លាមភ្លាមតែម្ដងបាទអត់រងចាំយូរទេហើយយើងនឹងទទួលបាននៅការកាត់ប្លង់អឺទៅកាន់ឈ្មោះអតិថិជនភ្លាមភ្លាមតែម្ដងបងប្អូនណាបាទបាទទីតាំងគឺស្អាតបែបនេះបងប្អូនសម្រាប់គម្រោងនេះគឺស្ថិតនៅក្នុងភូមិខ្លាកូនថ្មីបាទខ្លាកូនថ្មីសង្កាត់កំពង់ស្វាយក្រុងសិរីសោភ័ណខេត្តបន្ទាយមានជ័យចម្ងាយពីផ្សារថ្មីប្រហែលជា4គីឡូទៅ5គីឡូបាទយើងចូលតាមផ្លូវសាលាក្រុងសិរីសោភ័ណយើងមកបាទមកដល់សួនស្នេហ៍ជនបទហួសសួនស្នេហ៍ប្រហែលជា100ម៉ែត្រគឺមកដល់ទីតាំងគម្រោងដីតែម្ដងបាទបើបងប្អូននៅខាងផ្សារសិរីសោភ័ណឬក៏រង្វង់មូលស្រីគ្រប់លក្ខឬក៏ខាងផ្សាររាត្រីអីហ្នឹងគឺចម្ងាយប្រហែលជា7ទៅ8គីឡូបាទយើងធ្វើដំណើរតាមផ្លូវជាតិលេខ5ក៏បានធ្វើដំណើរតាមផ្លូវ 56A ក៏បានបាទបើបងប្អូនមកតាមផ្លូវជាតិលេខ5គឺមកដល់ផ្សារទឹកថ្លាចូលតាមផ្លូវភ្លើងស្តុបមកបាទប្រហែលជា3គីឡូមកដល់ទីតាំងគម្រោងដែលយើងដូចគ្នាបងប្អូនណាបាទហួសហួសមករោងចក្របាទហួសរោងចក្រស៊ីសុផុនប្រហែលជា200ម៉ែត្របាទងាកមកខាងឆ្វេងដៃមកគឺឃើញគម្រោងរបស់យើងហើយបាទមានផ្ទះអតិជនផ្ទះប្រជាពលរដ្ឋបាទរស់នៅកោះកហ្នឹងគឺជាគម្រោងរបស់យើងតែម្ដងបាទនេះគឺសុទ្ធសឹងតែជាផ្ទះរបស់អតិជនបាទបរិយវិឡា2 3ជាន់នេះបាទតែកាលនេះគឺជាផ្ទះវិឡាទំនើបបាទផ្ទះវិឡាទំនើបស្អាតមែនទែនបងប្អូនបាទខាងនោះក៏ជាផ្ទះអតិជនដែរបាទច្រើនមែនទែនបាទខាងនោះផ្ទះល្វែងបាទហើយនៅចំកណ្ដាលនេះគឺជាផ្ទះល្វែងដែរបាទយើងធ្វើជូនអតិជនរបស់យើងពីរល្វែងជាប់គ្នាបាទចឹងបងប្អូនដែលចង់បានបាទទីតាំងដីដែលស្អាតងាយស្រួលរស់នៅមានផ្ទះប្រជាពលរដ្ឋរស់នៅច្រើនងាយស្រួលប្រកបរបរអាជីវកម្មផ្សេងៗបងប្អូនកុំភ្លេចធ្វើការទំនាក់ទំនងមកកាន់ខ្ញុំបាទផ្ទាល់បាទតាមរយៈលេខទូរស័ព្ទខ្ញុំដាក់នៅខាងលើវីដេអូ3ប្រព័ន្ធបាទឬក៏ចុច link Telegram ដើម្បីធ្វើការសាកសួរនៅព័ត៌មានលម្អិតផ្សេងៗបាទបាទអរគុណច្រើនបាទសូមជម្រាបលាបាទ។